ល្បងទៅរកគេប្រុសអីហើយអីគេល្បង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 បងនៅហត់តាមផ្លូវខាអូតបឈៀងបានវាយដល់ណាហើយតាមតាហ៊ីនមិនតបលៀនចាត់មកវិញប្រាប់ថាតបឈៀងលើឋានគរឈូអ៊ុយចង់លើកតបមកក៏នៅស្ងៀមជាច្រើនថ្ងៃហើយបោះជំរំនៅនឹងកន្លែងហាក់ដូចជាអង្កេតស្ថានភាពសិនអាយ៉ាមើលទៅការឡងពាត់ហន់តន់អាចស្ងប់ស្ងាត់បានមួយគ្រាហើយប៉ុន្តែស្ដាយដែរដំណែងមេចងបាច់ឲ្យទៅស្ដាច់ឈូទៅទេនេះជាអំពីរឿងនេះត្រូវបន្តអ៊ូជីយ៉ាងម៉េចទៀតហើយស្ដាច់ឈូតាមពិតគឺជាអាយ៉ងរបស់ឈុនសិនជីងតាមពិតក៏វងស៊ីចង់ធ្វើជាមេចងបាច់អូជីក៏ជួយយល់ព្រមជួយយើងថានៅក្នុងសភាពបែបនោះធ្វើឲ្យបងពិបាកដោះស្រាយណាស់អូជីពិតជានៅវិញក្មេងណាស់បងរួមនឹងមឹងឆាំងជើងនោះពួកគេមានដង្ហើមចាញ់ចូលតែមួយជំរាបលោកម្ចាស់មឹងឆាំងជើងដែលស្នាក់នៅគេអឋានជើងនោះក៏ស្លាប់ទៅយប់មិញហើយនេះជាដំណឹងពិតពិតប្រាកដណាស់គេអឋានជើងបានជួយពាក់កាន់ទុកគ្រប់កន្លែងអញទៅមុនចុះកាលនៅតាមផ្លូវនោះបងក៏យល់ឃើញតែគាត់ចិត្តត្រត្រង់លេងរួចទៅហើយមិនស្មានថាលឿនដល់ម្លឹងសោះលឿនណាស់ទៅឯងអូនយល់ថាដូចជាយឺតពេកផងអូនអញនិយាយនេះបានន័យថាម៉េចកាលមុននោះអូនបានទៅជួបមាននោះនាងបានប្រាប់អូនថានាងយកឃើញតែកញ្ចាស់នេះរៀងស្ទះកិច្ចការរបស់អូនហេតុនេះនាងក៏បានដាក់ថ្នាំពុលម្យ៉ាងបែបជាតិយ៉ាងនៅក្នុងស្រារបស់គាត់ផឹករាល់ថ្ងៃអូនយកឃើញថាតែកញ្ចាស់នេះអាចសាធ្វើខូចការរបស់អូនហេតុនេះអូនក៏ដាក់ថ្នាំពុលនៅក្នុងថ្នាំរបស់អ៊ូជីដែលផ្សំមកគាត់រាល់ថ្ងៃអូនចង់ចាត់ការទាំងពីរផ្លូវឲ្យគាត់ឆាប់ទៅកាន់សុខតិភពតែមិនស្មានថាគាត់អាចរួចដល់ម្សិលមិញបងថាតើតើជាយ៉ាងពេកទេដាក់ថ្នាំពុលអូនអញនេះត្រូវហើយតើយ៉ាងម៉េចអូនបែរជារួមជាមួយអ្នកនោះដាក់ថ្នាំពុលដល់មកឆាំងជិងគឺគាត់បានរេស្ទេតអពុជយើងអញ្ចឹងអូនអញក៏មានចិត្តពឹកពុលដល់ម្លឹងដែរអូនធ្វើអញ្ចឹងក៏ព្រោះតែចង់ជួយបងសម្រាប់កិច្ចការធំនិជាគឺគេយកទៅតាមកន្លងធនអូនអញ្ចឹងតើគេអាឋានអ៊ូជីលួចយកកំពីតាចេះក៏ជានិជាយកតាមកន្លងធោះដែរនោះជាគំនិតអូនបងក៏បានយកស្របដែរគឺបងបានយកស្របដែរល្អកុំពីតាចៅបងលេខត្រូវការបងលេខត្រូវការចង់មិនចង់បាញ់បើសិនជាអូនប្រើវិធីបែបនេះស្អីក៏បងមិនចង់ធ្វើដែរបងកំសាកអូនឯងពឹសពុលក៏តែបងជាស្វាមីអូនដែរបែរជាធ្វើអីតាំងកំហឹងចិត្តធាត់ដៃទុនអូនមើលបងច្រឡំហើយតើបងជាអ្នកខុសមែនទេមឹងឆាំងជឹងល្បីឈ្មោះបួនទឹះគេគោរពខ្លាំងណាស់ជ្រងតុងសច្ចៈមានសិស្សពាសពេញនៅក្នុងលោកជាមេនៃអ្នកប្រុសទាំងបួនតើមានជាប់តាក់ទងស្អីទៅគាត់ក៏មិនមែនជាសត្រូវយើងដែរគេជាប្រុសដើមទ្រង់ប្រមាថតែបើជាស្លាប់នៅក្នុងដៃជនអប្រិយអសច្ចៈអន្តរាយក្នុងកិច្ចកលពឹសពលទៅវិញច្បាប់មិនអនុគ្រោះបងនិយាយថាម៉េចនឹង
បងថាអូនជាជនអប្រិយអសច្ចៈបងហ៊ានជេរអូនបែបនេះហីបងមិនចាំបាច់តាំងខ្លួនជាជនសប្បុរសនៅចំពោះមុខអូនដើម្បីបោកប្រាស់គេទេបិទមាត់ទៅអូនបានបំផ្លាញអ្នកជាម្នាក់ដែលមានចំណេះដឹងលេចធ្លោបងពិបាកទ្រាំនៅក្នុងចិត្តបងមិនកប់បីចំពោះសម្បញ្ញៈទេអូនធ្វើអញ្ចឹងក៏ព្រោះតែដើម្បីបងដែរកិច្ចការធំរបស់យើងគឺដើម្បីនគរចាស់មិនស្មានថាបាយជាត្រូវចេះស្អីអញ្ចឹងទៅវិញល្អអូនទៅសងំរស់នៅក្នុងព្រៃភ្នំអូនទៅហើយឈប់សិនអូនបងដឹងថាអ្វីអ្វីដែលអូនធ្វើគឺចង់ឲ្យបងបានល្អប៉ុន្តែបងយល់ឃើញថាពេលនេះយើងស្ថិតនៅក្នុងការវង្វេងមួយយ៉ាងហើយបងមិនដឹងថាយើងកំពុងធ្វើស្អីទេមិនអាចបន្តអូនបានទេគឺមកពីបងរុញច្រានយើងទៅពីអ្នកទៅកាន់ជ្រោះដាច់គ្មានផ្លូវដើរសោះប្រហែលជាស៊ូបើកផ្លូវមួយផ្សេងវិញប្រហែលជាស្លាប់ដោយធ្លាក់ជ្រោះបងមិនដឹងថាផ្លូវទៅខាងមុខយ៉ាងម៉េចទៀតនោះទេអញ្ចឹងបងគួរតែស្ដាប់តាមអូនវិញអូនឬមួយក៏អូនពុំដែលមានចិត្តអាណិតអាសូរបន្តិចពុំដែលមានចិត្តសោកស្ដាយសូម្បីតែបន្តិចទេប្រហែលជាបងគិតត្រឹមប៉ុន្តែរឿងរ៉ាវដល់ថ្នាក់នេះឈើខ្លាញ់ទៅជាទូស្ដាយក្រាស់ក៏ជឿពេលដែរណាយយើងនាំគ្នាសែនដល់មកឆាំងជឹងឲ្យបានល្អទៅបំរើលោកម្ចាស់មានការប្រែប្រដំអីហ៎នៅផ្ទះទាំងតូចទាំងធំកាន់ទុក7ថ្ងៃរៀបចំទីសការៈសែនដល់មង្ឆាងជិងបាទហើយអ៊ីងនៅក្នុងជាតិនេះមិនដែលយកពីគេមួយសេនទេគ្មានគុណសម្បត្តិមិនទទួលយកអ្នកប្រុសក៏មិនអាចលើកលែងដែរព្រមច្បាស់អូជីឆ្មងឆ្មៃបន្តិចហើយអូជីមិនហ៊ានអូជីគ្រាន់តែធ្វើតាមបណ្ដាំរបស់លោកបងជីងប៉ុណ្ណោះខ្ញុំសូមអញ្ជើញរៀបច្បងទៅផ្ទះរបស់ខ្ញុំនិយាយគ្នាមឹងឆងជីងមានគុណិតល្អតែយើងមានអាយុ71ឆ្នាំហើយចាស់ជ្រុលពេកគ្មានបានកអូជីខ្ញុំមិនប្រាថ្នាឲ្យរៀបច្បងនៅកណ្ដាលរហូតទេសង្ឃឹមថាពេលស្អែកនេះរៀបច្បងអាចទៅផ្ទះរបស់ខ្ញុំជួយកាន់ទុក្ខលោកបងជីងដើម្បីឲ្យវិញ្ញាណក្ខន្ធរបស់គាត់បានស្ងប់ផងខ្ញុំដឹងហើយបញ្ចឹងខ្ញុំបានសំលៀកសិនហើយ
chấm bán miền ca di giao không cắt được tô rim chấm bóng sôm rim chấm bóng áp chia sải phong rim chấm bóng sôm chính chính ấy tôi gặp chồng chị ប្រកាសណាអ៊ូជីខ្ញុំសុំចិត្តតែជាមួយរៀងច្បាស់ឈប់ណាពួកយើងមកខ្ញុំមកមើលណាជាតិណាគេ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 ណាគ
ជាតាមសម្រួលខ្ញុំរកចាំនៅទីនេះចាញ់មកទៀតគាត់ចាត់ទុកលោកម្ចាស់យើងយ៉ាងម៉េចវិញលោកម្ចាស់មិនដែលធ្វើអញ្ចឹងចំពោះអ្នកបម្រើផងគាត់ពិតជាល្ងីល្ងើមែនហើយលោកម្ចាស់គាត់មិនទះសាផងឯងទះសាស្អីជនសិនជិងនៅរងចាំតែម្នាក់ឯងមែនហើយជនសិនជិងមិនទេសាផងអញ្ចឹងម្នាក់នេះពិតជាណាគេទៅហ៎ពិតជាវាយរឹកសម្បើមណាស់ដល់ពេលនេះនៅតែមិនឃើញមកវិញទៀតណាលោកម្ចាស់លឿនបន្តិចបានទេលោកម្ចាស់នាំភ្ញៀវមកដល់ហើយរីកច្បាស់សុំចេញរីកច្បាស់ចេញគួយThank you.
ម្នាក់នេះជាអ្នកណាមិនលោកម្ចាស់ល្អចំពោះគាត់មកលេរៀបច្បាស់ហើយអេងជាអ្នកជនបទព្រៃភ្នំអ្នកប្រុសដាក់ខ្លួនអញ្ជើញថែមទាំងបរទេសផ្ទាល់ខ្លួនទៀតមិនប្រកាន់ចំពោះការខុសឆ្គងរបស់ខ្ញុំសោះមឹងឆាំងជីងកៅភ្នែកមុតមែនមិនមើលមនុស្សខុសអ្នកប្រុសលើកស្ទួយអ្នកក្រោមចំណុះលោកីជាអ្នកមានមេត្តាជ្រងសច្ចៈយើងសុខចិត្តគប់បំរើអ្នកប្រុសឲ្យអស់ពីលទ្ធភាពរៀបច្បងអូជីខ្ញុំសុខចិត្តថ្វាយបង្គំលោកធ្វើជាគ្រូសូមរៀបច្បងដាច់ខាតក៏បដិសេធដែរសោះល្អខ្ញុំទទួលឯងធ្វើជាសិស្សចុះលោកគ្រូសូមជួយជួយលោកគ្រូស្នាក់នៅទីនេះតាមសម្រួលចុះបើមានសំណូមពរអីប្រាប់ខ្ញុំមកកុំទេតលាសនៅមានសំណូមពរទេយើងបានសោយសុខយ៉ាងល្អណាស់ទៅហើយយើងជំរុញមនុស្សម្នាក់ឲ្យអ្នកប្រុសសូមលោកគ្រូឆាប់ប្រាប់មកជួហើយជួហើយគឺម្នាក់ដែលបាននិយាយជាមួយលោកគ្រូនៅក្នុងផ្សារនោះមែនទេនោះជាអ្នកបម្រើរបស់គាត់គាត់ទៅដល់គ្រប់ទិសទីបាត់ទៅហើយអូជីខ្ញុំចង់ចាំហើយឥឡូវល្ងាចណាស់ហើយថ្ងៃនេះលោកគ្រូល្វីណាឆាប់សម្រាប់ទេអូជីខ្ញុំគាត់តែត្រឡប់មកវិញនៅថ្ងៃស្អែកសូមឲ្យលោកគ្រូបញ្យល់ទៀតតើមានកាអីអ្នកប្រុសមានប្រសាសន៍មកចុះមានការចង់សងសឹកជោះឆង់ធេងហើយមែនទេពិតជាមានរឿងអីមិនអាយលាក់បាំងនៅលោកគ្រូបានសោះតាមពិតទៅអ្នកប្រុសមានគំនិតស្រេចទៅហើយមែនទេនិយាយមកខ្ញុំយល់ថាអ្នកត្រឹមត្រូវមិនប្រព្រឹត្តអំពើលួចលាក់ទេខ្ញុំបានប្រុងប្រៀបយករឿងដែលអុយតាន់សម្រាប់ឆាងធៀងហើយទៅប្រាប់ឈុនសិនជីងហើយចាំគិតគូតទៅទៀតល្អមានបញ្ជាពីបកោណាលោកហ៊ានវិលមកនគរអុយដល់ចិត្តឯងអញទទួលប្រអងផងអុយតាន់វិលត្រឡប់មកនគរអុយលើកនេះគឺពិតជាទល់តម្រៃហើយឈុនសិនជីងបានចាត់ទុកយើងជាចំណិតឲ្យតែពេលណាធ្វើកិច្ចការធំគាត់តែងតែហៅយើងទៅបម្រើឆ្លៀងស្ដាប់បើយើងមិនទៅនឹងធ្វើឲ្យគាត់សង្ស័យមិនខានអ៊ុយតាន់ថាត់នៅនគរអ៊ុយមែនពិតតែគុណបុណ្យព្រះអង្គក្នុងជាតិនេះយើងមិនអាចបំភ្លេចបានទេហើយយើងក៏មិនសង្ឃឹមនៅស្រុកគេយូរអង្វែងដែរបើសិនជាព្រះអង្គចេញរៀបបញ្ជាឲ្យយើងត្រឡប់ទៅនៅក្បែរបង្កើតព្រះអង្គវិញយើងនឹងគប់បម្រើព្រះអង្គឲ្យស្មោះអស់ពីចិត្តក្នុងជាតិនេះអ៊ុយតាន់ខ្ញុំទុកព្រះអង្គជាមេជានិច្ចចុះបើសិនជាបកូនណាឲ្យលោកសម្លាប់ឈុនសិនជីងលោកក៏សុខចិត្តដែររឿងនេះប្រកបណាស់មើលទៅតែចំណិតទាំងអស់នៅក្នុងលោកគឺអាចនាំមកនូវគ្រោះកាចគ្រប់ពេលម្នាក់នេះខ្ញុំទុកឲ្យលោកអាកាត់ចុះសុំថែខ្លួនរំខានអីហើយណាThank you.
ខ្ញុំសន្មតថាអ្នកក្លាហានដាច់ខាត់មិនធម្មតាក៏មិនអាចមកស្ទាក់ផ្លូវគេប្លន់ទាំងយុវអត្រីដោយសារតែប្រាក់ទីដឹងអញគឺជាអ៊ុយតាន់មែនទេត្រូវឲ្យខ្ញុំគឺអ៊ុយតាន់ជាអ្នកការពារឈុនសិនជីងសូមអ្នកក្លាហានកុំឲ្យខ្ញុំទៅទល់អីអ៊ុយតាន់ខ្ញុំអាចអន់អោនឲ្យអ្នកក្លាហានម្ដងខ្លាចក្រែងតែឯងគឺជាអ្នកការពារស្ដេចអ៊ុយដោយផ្ទាល់ទីដឹងតើពិតអីជាណាគឺអ៊ុយអ៊ូជីអាចោថាធប់ឲ្យនេះហ៊ានខ្លាចបន្លំជាសិង្ហលិខិតផងប្រមោអាយពិតជាមិនស្គាល់អ៊ុយអ៊ូជីយ៉ាងទេយើងចង់សម្លាប់ឯងបបិតមត់ឆាតទីហៅគឺឯងជាអ្នកសម្លាប់មែនទេយើងគ្រាន់តែធ្វើតាមបញ្ជាគេប៉ុណ្ណោះមេខ្លោងឯងជាណាអាយប្រកាសជាដឹងថាមេខ្លោងជាណាហើយចាំបាច់ធ្វើយើងទៅទល់ធ្វើអីយល់ដល់ឯងជាអ្នកតាំងចិត្តការពារម្ចាស់ឲ្យតែឯងសុខចិត្តធ្វើជាសាស្រ័យឲ្យយើងយើងអាចទុកជីវិតឲ្យឯងលោយើងយល់ព្រមនឹងឯងជួយធ្វើជាសាស្រ័យឲ្យឯងសក់អ្នកណាក្បាលអ្នកនឹងអ៊ុយតាន់ជឿមិនអាចពលទុកឲ្យនគរអ៊ុយទីទេសុំយកក្បាលរបស់ខ្ញុំទៅសុំទោសឆាងទីហើយផងក្រាបទូលអ្នកម្នាក់រាជនីឲ្យយកចំនួនមកថ្វាយលោកនេះហត់ហើយចាញ់ទៅចេះកណាត្រៃពិសេសអ៊ុយអ៊ូជីបានអនុវត្តតាមសម្បត្តិហើយអ្នកម្នាក់កុំឲ្យពួកយើងតោះតល់អីបើប៉ុណ្ណឹងយើងទៅបិណ្ឌព្រះអង្គច្បាស់ជាកាប់យើងជា2ជា3ហើយថ្ងៃនេះខ្ញុំត្រូវតែទៅទៅជួបគាត់ខ្ញុំក៏អត់ប្រយ័ត្នណាយើងមកដល់ហើយយុជីអូនឯងគិតទៅណាហ្នឹងខ្ញុំម្ចាស់ចង់ទៅសែនពុកខ្ញុំម្ចាស់ឃាតករសម្លាប់មនុស្សរកឃើញហើយគឺនៃប្រាក់អ៊ុយជីរកឃើញអអេយុជីប្រតិជននេះប្រទៀនស្អីបើកូនណាទៅដល់ខ្លួនឯងទៅមហាធ្លឹកព្រះអង្គចាត់មនុស្សច្រើនបន្តិចទៅកាន់ភ្នោឆាងធិងហើការពារអ្នកមនុស្សយុជាបានល្អហើយយករបស់នេះចេញភ្លាមទៅកណាត់ថ្ងៃពិសេសអ្នកមនុស្សមានគេចាំអ្នកមនុស្សនៅខាងនោះសូមអរគុណអ្នកប្រុសអ្នកប្រុសអ្នកប្រុសបានជួយសងសឹកជូនពុកខ្ញុំយូជីពិតជាមិនអាចបំភ្លេចក្នុងចិត្តនេះសុំទទួលការគោរពពីខ្ញុំអេ
យូជីយូជីនេះនោះខ្ញុំនឹកអាយខ្លាំងណាស់នេះនោះខ្ញុំក៏អញ្ចឹងដែរខ្ញុំនឹកអាយស្ទើរស្លាប់ទៅហើយសេងលីងជីនេះនោះមានរឿងមួយចង់សួរអ្នកប្រុសតើរឿងអីអ្នកប្រុសសន្មត់ឃាតករយ៉ាងម៉េចវិញអុយតាន់នេះវាពាក់មុខជាប់ពិបាកសន្មត់ណាស់ហេតុនេះខ្ញុំក៏រំសួរបាយគ្រប់យ៉ាងឆ្លៀតពេលថ្ងៃមួយវាចាក់ស្រាខ្ញុំក៏បានផ្ទះវាចង់កញ្ចឹងករួចហើយក៏បើកមើលការពិតគឺពិតជាមានភ្នក់ក្រហមមួយនៅកញ្ចឹងកមនេះនោះសំសសាតឲ្យស្មោះអូគុណអូអ្នកប្រុសលោកម្ចាស់លោកម្ចាស់សូមអរគុណលោកមានគុណចំពោះពួកខ្ញុំសូមទទួលការគោរពពីខ្ញុំក្រោកឡើងមកយាយឈីងគ្រាន់តែអនុវត្តតាមការសន្យាចំពោះឆាងធីងហៅទៅប៉ុណ្ណោះលោកម្ចាស់ជ្រុងសច្ចៈខ្លាំងណាស់អូជីខ្ញុំសូមសរសើរឆាងធីងហៅលោកអាចបិទភ្នែកចិត្តបានហើយហើយជីឈីងសូមលាទៅត្រឹមនេះចុះនៅក្នុងលោកនេះខ្ញុំលែងមានជាប់ទាក់ទាមអីទៀតហើយផ្លូវនៅខាងមុខវិញឆ្ងាយមែនពិតប៉ុន្តែខ្ញុំគ្មានផ្លូវដើរទៀតទេតទៅទៀតខ្ញុំសំងំនៅក្នុងព្រៃភ្នំឈប់សួរដេញដោលរឿងលោកីមិត្តចិត្តស្និទ្ធបិទភ្នែកឲ្យចិត្តទៅណាខ្ញុំប្រាប់ប៉ុកអនុញ្ញាតនោះទៅជាមួយពុកតែពុកមិនព្រមមើលចាស់ត្រូវគេផុនច្រឡំហើយនឹងចំពោះឯងនេះគិតពីនឹងមិនរួចសោះហើយលោកបច្ចុប្បន្នពុកខ្ញុំនេះដើរទៅសុំពុកធ្វើដំណើរឲ្យបានសេចក្តីសុខលោកម្ចាស់យីឈីងដើម្បីសម្រេចតាមកិច្ចសន្យាសុខចិត្តចោលផ្ទះសម្បែងដល់មិនស្ដាយហើយដូចឈ្មោះដូតកោគាត់គឺពិតជាអ្នកជីហើយជាកូនប្រុសដើមទ្រង់ប្រមហັດមែនយូជីពិតជាសំណាល់ល្អណាស់រាល់ពេលដែលជួបភាពតាច្រកតែតែបានជួបនេះចិត្តល្អមកជួយនេះនោះពិតជាស្រីកំងដល់ល្អមែនតាខ្ញុំមិនល្អប្រពៃធ្វើឲ្យអ្នកប្រខកចិត្តនេះមិនមែនជាកំហុសនេះទេគឺជាកំហុសរបស់ព្រះអង្គតែយូជីធ្លាប់បានស្បាត់ត្រូវត្រៀបការជាមួយអ្នកដែលសងសឹកជឿពឹងឥឡូវកំលុំឈាមបានសងសឹកខ្ញុំបាយជាជឿអ្នកផ្សេងធ្វើខុសធ្ងន់ណាស់នៅម្នាក់យូជីចំពោះម្ចាស់បានអ្នកប្រុសថោកទាបអីគេខ្មាស់នោះស៊ូត្រាប់អាម៉ាស់ម្ដងហើយម្ដងទៀតអ្នកប្រុសដឹងច្បាស់ណាស់ឲ្យតែអ្នកប្រុសហៅមកទៅជាឡើងភ្នំកំបាត់ឬចុកផ្ទះខ្លាំងក៏ខ្ញុំច្បាស់ជាទៅតាមអ្នកប្រាំ